ដៃក្តៅលោកអិនសុផិនបានប្រាប់ចៅស្រីបែបនេះក្រោយគេសួររឿងឪពុកដូចដែលប្រិយមិត្តមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនបានជ្រាបរួចមកហើយអំពីដំណាក់ដំណងអាតីតកាលរវាងលោកប៉ែនចម្រុងនិងអ្នកនាងផេនសូដាលីត្រូវបានបញ្ចប់ស្រាច់បាច់អស់ហើយរយៈពេល8ឆ្នាំកន្លងមកនេះដល់មកដល់ពេលនេះអ្នកទាំងពីរក៏បានរកឃើញនៅដៃគូជីវិតថ្មីរៀងរៀងខ្លួនប៉ូលគឺ លោកប៉ែនចំរងបានរៀបការកសាងគ្រួសារជាមួយនឹងភរិយាដែលជាអ្នកក្រាវរងវងសិល្បៈនិងទទួលបានចំណងដៃកូនស្រីចំនួន2នាក់ចំណែកឯអ្នកនាងផេនសូដាលីក៏បានភ្ជាប់ពាក្យជាមួយនឹងកំឡោះសង្ហាម្នាក់ផងដែរត្បិតថាចំណងប្តីប្រពន្ធរវាងតារាប្រុសស្រីទាំងពីរដួងត្រូវបានបញ្ចប់ប៉ុន្តែអំឡុងពេលដែលអ្នកទាំងពីរប្រកាសលែងលះគ្នានោះអ្នកនាងផេនសូដាលីក៏កំពុងតែពព ពូទំងន់កូនក្នុងផ្ទៃបាន4ខែតទៅហើយដែលនេះគឺជាសាច់ឈាមរួមគ្នារបស់ពួកគេដែលมันអាចកាត់ផ្តាច់បានតែទោះជាបែបនេះចាប់តាំងតែពីនាងតូចសម្រាប់រហូតមកដល់ពេលនេះមានវ័យប្រមាណជា8ឆ្នាំហើយតែលោកប៉ែនចម្រុងនិងនាងតូចมันធ្លាប់បានជួបគ្នាផ្ទាល់នោះឡើយចំណែកឯគ្រូសាស្ត្រខាងអ្នកនាងផិនសូដាលីក៏មិនបានរំលឹកពីរឿងរ៉ាវមួយនេះដែរដោយពួកគេគ្រូ នៅរៀងរៀងខ្លួនតើបតែថ្ងៃទី15ខែតុលាឆ្នាំ2024នេះលោកអិនសុភិនស្រាប់តែបង្ហោះសារមួយយ៉ាងវែងអនឡាញរៀបរាប់ប្រាប់មហាជនយ៉ាងភ្ញាក់ផ្អើលថាចៅខ្ញុំពេលនេះអាយុ8ឆ្នាំហើយ កំពុងសិក្សានៅអាមេរិកថ្នាក់ទី2ជាសិស្សពូកែហើយឆ្លាតប្រចាំថ្នាក់មុនចេញទៅអាមេរិកចៅបានប្រាប់ខ្ញុំថាខ្ញុំបានស្គាល់ប៉ាខ្ញុំហើយតាមរយៈ PNNTV ហើយមិត្តភ័ក្តិខ្ញុំប្រាប់ដែរគាត់សួរខ្ញុំថាម៉េចបានជាប៉ាខ្ញុំມັນមកលេងខ្ញុំអញ្ចឹងខ្ញុំឃើញគេមានប៉ាគ្រប់គ្នាអត់តែខ្ញុំនៅក្នុងថ្នាក់រៀនគាត់សួរទីថាគាត់ដើរបានជួយអីខ្ញុំទេតាំងពីតូចមកពេលនោះចៅស្រីក៏ស្រ ទឹកភ្នែកចំណាយខ្ញុំក៏ស្រក់ដែរចៅហក់មកអោបខ្ញុំទាំងយំស្រក់ទឹកភ្នែករហាមខ្ញុំក៏និយាយលួងចៅថាទោះតារកស៊ីខាតយ៉ាងណាចំពាក់គេយ៉ាងណាក៏តាខិតខំមើលចៅឲ្យបានល្អជាពិសេសម្ដាយចៅនឹងបញ្ជូនទៅរៀននៅអាមេរិកគាត់ស្រឡាញ់ចៅណាស់ម្ដាយចៅខំណាស់ខ្ញុំបានប្រាប់ថាប៉ាចៅមិនទទួលស្គាល់ចៅតាំងពីចៅនៅក្នុងម៉ាក់ចៅ4ខែម្លេះចៅសួរម៉េចអញ្ចឹង ខ្ញុំបានប្រាប់ថាគាត់និយាយថាចៅមិនមែនកូនគាត់ចៅនិយាយថាខ្ញុំមិនជឿទេចៅនិយាយទៀតថាសូមបីតែសត្វឆ្កែក៏វាចេះស្រឡាញ់កូនវាដែរចោះប៉ាខ្ញុំម្ដេចมันចេះកិត្តគូដល់កូនសោះអញ្ចឹងគាត់អន់ជាងសត្វឆ្កែទៀតតាមខ្ញុំគិតខ្ញុំមានតែស្រក់ទឹកភ្នែកលួងចៅអើយខំរៀនពេលវាកងមកលេងស្រុកកំណើតបើតាតំណេតានឹងទៅលេងចៅចៅអើយតានិយាយមិនចាញ់ទេពេលនេះចៅ បានចុះរៀន3ខែហើយនៅអាមេរិក